ណាអាចៅ អាខ្ញុំមកដាក់បកៃ ឆាបឲ្យកង្កែបយើងស៊ីភ្លាម ណែយាយឯងមើលទៅអត់មានទេមានតែត្រង់ទទេហ្នឹងពោះទៅដាក់មិញ បើអញ្ចឹងយើងនឹងស៊ីពវៀនឯង ណែអត់ការទេយាយអើយពូវៀនខ្ញុំស្អុយអាចណាស់ នឹងយើងចូលចិត្តតែអាស្អុយស្អុយទេ ហេចាប់ហើយមិនរត់ទេអូផ្លេចថាខ្លួនឯងចេះបល័យការពារខ្មោចការពារព្រាយដែរវ៉ៃហេហេយាយឯងលេងខុសមិនអីហើយហេហេការតាមីទិញគាត់ជុំមិនអត់ឃើញខ្លាចទេការតាមីទិញគាត់ ណែទិញគងទិញគួយស្អីស្ដាប់មិនយល់ទេ អូសង្ស័យបល័យនេះគេសម្រាប់តែព្រាយខ្មោចទេបើអាបមិនត្រូវហឹមធ្វើលេងហ្នឹងណាអត់អីទេចាំតិចចាំខ្ញុំដោះអាវឲ្យស៊ីពវៀននិយាយទៅខ្ញុំឧស្សាហ៍ឲ្យអាបស៊ីពវៀនរហូតហ្នឹងឥឡូវពវៀនសល់តែមួយទឹកម៉ែអើយជួយឪផង ហ៊ានកុហកយើងផងអា អេអាគាត់យូរមិនវ៉ៃប្រាប់ថាមកចិត្តដល់ហើយចិត្តដល់ហើយឥឡូវចិត្ត1ម៉ោងទៀតហើយតែមើលបកកាយមួយសាសិនខៃលោបានកង្កែបបានត្រីខ្លះ ថ្ងៃនេះបានឈាមក្មេងម្ដងហើយ ជួយគ្នាផងហើយហើយបិញអស់ពវៀនវិញហើយយាយអាបនឹងនៅតាមទៀតអត់វិញអឺអារ៉ាត់អត់នៅនឹងសង្ស័យវាទៅមើលបកកាយហី ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យ